ឆានឈប់សិននោះជាស្អីទៅមើលមិនដូចយើងសោះសក់របស់គេសស្បែកក៏ជ្រីកជ្រួញនោះគឺមនុស្សចាស់ក្រាបទូលមនុស្សចាស់គឺអ្វីគេធ្លាប់នៅក្មេងដូចតែពួកយើងតែពេលវេលាកន្លងទៅគេក៏ត្រូវចាស់ក្រាបទូលមានន័យថាយើងគ្រប់គ្នានេះត្រូវតែចាស់មែនទេហេតុអីទៅក្រាបទូលយើងត្រូវតែចាស់គ្រប់គ្នាក្រាបទូលឆាន់ឈប់សិនលោកកើតអីតើកើតអ្វីទៅមានជំងឺមិនតើកុំនិយាយជាមួយក្រាបទូលហេតុអីឆាន់គេកើតអីគឺកំពុងតែឈឺកាត់ឈាមរបស់គេមានមេរោគព្រោះតែជំងឺយើងជួយគេមិនបានទីកំប៉ះពាល់គេក្រាបទូលសំណាងអាក្រក់ណាស់ហេតុអីគេខ្លាចជាបែបនេះវាអាចកើតឡើងចំពោះអ្នកណាក៏បានក្នុងលោកនេះគ្មានអ្នកណារារាំងបានទេវាកើតឡើងគ្រប់ពេលវេលាយើងទៅមុខទៀតល្អជាជាងក្រាបទូលប្រងតតខំនោះវិញឆាន់ហេតុអីក៏គេដេកស្ងៀមបែបនេះហេតុអីក៏មានមនុស្សអស់នោះត្រូវយំជុំវិញគេតើហេតុអីទៅហ៎មនុស្សអស់នោះយំព្រោះគេស្លាប់ក្រាបទូលមនុស្សស្លាប់ណាព្រះអង្គស្លាប់មានន័យថាម៉េចមានន័យថាគ្មានជីវិតរស់នៅនោះឯក្រាបទូលហើយមនុស្សត្រូវយំពេលដែលគេស្លាប់ហេតុអីទៅព្រោះព្រាត់អ្នកដែលជាទីស្រឡាញ់យំព្រោះលែងបានឃើញគេទៀតហើយយើងនឹងស្លាប់ដែរទេក្រាបទូលមនុស្សស្លាប់ជារឿងធម្មតាទេមិនថារាជឬស្ដេចឡើយឆាន់យើងឃើញគ្រប់គ្រាន់ហើយត្រឡប់ទៅព្រះជីវាំងវិញទៅក្រាបទូលវិញមកអ្នកឆាន់ម្នាក់នោះគេមិនដូចយើងទេតើគេជាអ្នកណាទៅម្នាក់នោះគេគឺជាសមណៈក្រាបទូលសមណៈតើជាអ្វីគេគឺជាអ្នកលះបង់ផ្លូវលោកហេតុអីទៅទូលមកគុំថាគួរតែយើងទៅវិញទៅហេតុអីទើបលះបង់ផ្លូវលោកគឺគេស្វែងរកអត្តន័យជីវិតក្រាបទូលគេមានវិធីសាស្ត្រយ៉ាងណាដែរគេត្រូវអប់រំខ្លួនឯងអាស្រ័យនៅក្នុងវត្តឬលអាងពេលនេះគួរតែយើងទៅវិញមុនពេលដែលតែហ៊ានដឹងថាព្រះអង្គបាត់ខ្លួនក្រាបទូលត្រូវប្រញាប់យើងទៅវិញទៅក្រាបទូលមើលទៅគេដូចជាស្ងប់ស្ងាត់ណាស់ពួកយើងគ្រប់គ្នាសុទ្ធតែត្រូវចាស់ឈឺស្លាប់ជារឿងធម្មតាទេគ្រប់គ្នាត្រូវតែស្លាប់មិនថារាជឬស្ដេចឡើយទេហេតុអីយើងត្រូវស្លាប់គេជាអ្នកដែលលះបង់ផ្លូវលោកព្រោះស្វែងរកអត្តន័យនៃជីវិតនៅក្រាបទូលត្រូវហើយយើងត្រូវស្វែងរកចម្លើយនៃអត្តន័យជីវិតគោលដៅរបស់ជីវិតគឺអ្វីបើយើងត្រូវស្លាប់ថ្ងៃណាមួយវាពិតជាមានផ្លូវមិនកើតចាស់ឈឺស្លាប់